សួស្តីមិត្តអ្នកស្ដាប់សូមស្វាគមន៍មកកាន់ Channel ប្រឡោមលោកប្រឡោមចិត្តវគ្គទី7ស្រមោលសន្យាពេលព្រឹកព្រលឹមរចនីងើបមកជួយរៀបចំសម្លៀកបំពាក់ឲ្យវាយុទៅធ្វើការនៅសល់តែកន្លះខែទៀតអ្នកទាំងពីរត្រូវរៀបការហើយបុប្ផានៅមិនសុខទេចង់តែសម្រាប់រចនីចោលឲ្យបាត់ពីមុខនាងនៅក្នុងផ្ទះនេះបានដោយសារតែវាយុមិនប្រកាន់រឿងដែលនាងតាក់ទងជាមួយរដ្ឋាព្រោះគេយល់ថាជារឿងផ្ទាល់ខ្លួនរបស់រដ្ឋាមាននប់សង្ហាចេញទៅធ្វើការបាត់នាងក្រមុំសោភារៀបចំធ្វើម្ហូបនៅចង្ក្រានលោកសម្បត្តិគាត់ញញឹមពេញចិត្តនឹងអនាគតកូនប្រសាចំណែកបុប្ផាដែលអង្គុយនៅក្បែរលោកសម្បត្តិមុខនាងមិនរីកទេភ្នែកសម្លក់ស្រស់រចនីឥតព្រិចសំឡេងទូរស័ព្ទដៃរបស់រចនីរោឡើងនាងក្រមុំជូតដៃយ៉ាងស្អាតរួចទទួលទូរស័ព្ទអាឡូជំរាបសួរខ្ញុំរចនីនិយាយគឺបងវិភាបងមានការចង់ជួបអូនបងនៅក្រោមដើមឈើមុខផ្ទះរបស់អូនរចនីភ្ញាក់ព្រឺតមិនដឹងថាហេតុអ្វីបានជាគេស្គាល់លេខទូរស័ព្ទរបស់នាងធីតាលួចមើលមកលោកសម្បត្តិលោកក៏ញញឹមដាក់នាងអារចនីនាងញញឹមទាំងមិនសូវស្រស់ព្រោះនាងមិនចង់ឲ្យអ្នកណាដឹងឡើយខ្លាចគេយល់ច្រឡំនាងនិយាយខ្សឹបខ្សឹបតែខ្ញុំគ្មានអ្វីត្រូវនិយាយជាមួយបងទេរឿងរបស់យើងចប់តាំងពីថ្ងៃដែលបងក្បត់ពាក្យសន្យាហើយប្រមាថខ្ញុំនៅថ្ងៃនោះបងសុំទោសតែបងចង់ជួបអូនជាលើកចុងក្រោយបានទេបើអូនមិនមកទេបងពិតជាមានវិបដិសារីអស់មួយជីវិតនាងក្រមុំហាក់អល់អាយក្នុងចិត្តតែនាងជាមនុស្សចិត្តទន់ស្រីស្រស់ដកដង្ហើមធំទើបតបបាននាងបិទទូរស័ព្ទរួចក៏សុំលោកសម្បត្តិថានឹងចេញទៅជួបមិត្តមួយផ្លែតចំណែកបុប្ផានាងចង់ដឹងថារចនីទៅជួបនឹងអ្នកណាព្រោះកាយវិការរបស់រចនីធ្វើឲ្យងឿងឆ្ងល់ទើបនាងលបតាមពីក្រោយរចនីឯលោកសម្បត្តិមិនបានចាប់អារម្មណ៍អ្វីនោះទេព្រោះពេលនោះលោកសប្បាយចិត្តនិងមានសេចក្តីសុខណាស់ទៅហើយរចនីឈរទល់មុខវិភាបងមានរឿងអីឆាប់និយាយមកខ្ញុំមិនចង់ឲ្យអ្នកណាមកឃើញនោះទេព្រោះខ្ញុំនឹងបងយុចិត្តរៀបការហើយខ្ញុំមិនចង់ឲ្យមានការយល់ច្រឡំអ្វីឡើយវិភាសម្លឹងមុខស្រស់ស្រីឥតព្រែកកែភ្នែកពោពេញទៅដោយការសោកស្ដាយព្រោះគេមិនគួរណាបោះបង់ចោលនារីដែលល្អដូចជារចនីឡើយប៉ុន្តែទោះជាស្ដាយក្រោយក៏ហួសពេលហើយវិភាដកដង្ហើមធំនេះបងពិតជាខុសចំពោះអូនបងមិនគួរមើលងាយអូននោះទេពេលនេះបងដឹងរឿងអស់ហើយព្រោះបងបានតាមស៊ើបពីអូនរហូតតាំងពីថ្ងៃនោះមកលោកយុគេសំណាងណាស់ដែលបានអូនជាភរិយាឯបងមានតែទៅឲ្យឆ្ងាយប៉ុណ្ណោះរចនីញញឹមរៀងស្រពោនខ្ញុំមិនខឹងនឹងបងទេទោះជាយើងមិនអាចជួបគ្នាជាប្តីប្រពន្ធក៏យើងអាចរាប់អានគ្នាជាមិត្តភក្តិបានទៅតើចុះបងគិតទៅណាវិភាគដូចជាធូរស្រាលក្នុងចិត្តពេលដែលបានលើពាក្យសម្ដីរបស់រចនីកំឡោះលោកដៃក្តោបដៃរចនីថ្នមបងអរគុណគឺប៉ាម៉ាក់បងគាត់បានធានាបងចេញទៅស្វីសហើយដូច្នេះបងប្រហែលជានៅទីនោះរហូតហើយអញ្ចឹងអូនសូមជូនពរបងធ្វើដំណើរប្រកបដោយសុវត្ថិភាពវិភាញញឹមយ៉ាងស្ងួតស្រវាអោបនាងក្រមុំដោយរន្ធត់ចិត្តនេះបងសូមអោបអូនជាចុងក្រោយដើម្បីលាគ្នាអស់មួយជីវិតរចនីខំបេះដៃវិភាចេញទាំងអៀនខ្មាស់វិភាចាំបាច់ត្រូវតែលែងដៃពីកែស្រីទាំងសោកស្ដាយនាងក្រមុំនិយាយតិចបងទៅចោះសូមឲ្យបានសុខសប្បាយវិភាក្រវីដៃលារចនីហើយក៏បើកឡានចេញទៅទាំងអត់ឡងអាឡ័យចំណែករចនីក៏បានដើរចូលមកក្នុងផ្ទះវិញទាំងរីករាយក្នុងចិត្តនាងមិនបានចាប់អារម្មណ៍ថាបុប្ផាបានថតរូបនាងនិងវិភាទុកក្នុងទូរស័ព្ទបុប្ផានាងញញឹមគួរឲ្យខ្លាចរចនីនាងនឹងយុកុំស្មានថាបានរៀបការឲ្យសោះរួចហើយនាងក៏ប្រញាប់បើកឡានចេញទៅយ៉ាងលឿនពេលយប់ម៉ោង8ជាងទៅហើយមេឃក៏ភ្លៀងខ្លាំងទៀតរចនីឈររងចាំវាយុនៅមាត់ទ្វារភ្នែកសម្លឹងទៅទ្វាររបងរហូតក្នុងចិត្តរសាប់រសល់លោកសម្បត្តិដឹងថានាងបារម្ភពីវាយុគាត់ដើរមកអង្អែលក្បាលនាងក្រមុំថ្នមញ៉ាំបាយមុនទៅណាកូនីវាយុគេប្រហែលជារវល់ហើយនាងក្រមុំងាកមកសម្លឹងមុខលោកសម្បត្តិរួចញញឹមខ្ញុំមិនទាន់ឃ្លានទេលោកប៉ាតែបងយុគាត់មិនដែលហួសម៉ោងបាយបែបនេះទេខ្ញុំខ្លាចថាគាត់មានរឿងអ្វីមិនល្អសំឡេងឡានបាក់ចូលមកដល់ល្មមនាងក្រមុំត្រេកអរណាស់រត់មកទទួលតែនាងត្រូវឈប់នឹងមួយកន្លែងព្រោះបុប្ផាជាអ្នកចុះពីលើឡានហើយចុះមកជួយទទួលកាតាពីដៃវាយុចំណែកអ្នកកំឡោះវិញ
គេសម្លឹងមើលមករជនីសឹងតែស្រក់ឈាមចេញពីកែវភ្នែកឯរជនីនាងមិនដឹងថាអ្វីបានជាគេមើលមកនាងដូចជាមានគំនុំពីជាតិណាមកអញ្ចឹងនាងញញឹមយ៉ាងស្រដាក់វាយុបងត្រឡប់មកវិញហើយមែនទេតោះឆាប់ទៅពិសាបាយទៅត្រជាអស់ហើយវាយុមិនតបទេគេញញឹមចុងមាត់ក៏គប់សន្លឹករូបថតចំមុខរជនីពេលនេះនាងក្រមុំរត់តែស្រឡាំងកាំងព្រោះគេមិនដែលធ្វើកាយវិការបែបនេះដាក់នាងឡើយទោះបីជាពីមុនគេធ្លាប់ខឹងនឹងនាងក៏ដោយក៏ត្រឹមតែស្ដីបន្ទោសប៉ុណ្ណោះលោកសម្បត្តិឃើញកាយវិការកូនប្រុសបែបនេះលោកមិនសប្បាយចិត្តសោះណែកូនយុមិនក៏ធ្វើបែបនេះកូននេះគេខំធ្វើម្ហូបរងចាំកូនតាំងពីល្ងាចហើយក៏មិនទាន់ហ៊ានញ៉ាំមុនទៀតវាយុញញឹមយ៉ាងសោះក៏ក្រប៉ាសួរនាងដល់ខ្លួនឯងចោះនាងចង់ទុកកូនជាអ្វីមែនទេទោះបីជាកូនធ្វើចិត្តព្រមទទួលរឿងកន្លងមករបស់នាងមិនប្រកាន់រឿងដែលនាងធ្លាប់ធ្វើជានារីធ្វើការមិនសមរម្យព្រោះកូនគិតថានាងជានារីម្នាក់ដែលមិនដូចនារីដទៃតែខ្ញុំវាខ្វាក់ភ្នែកមើលមនុស្សខុសមានខ្ញុំហើយនៅមិនស្កប់ទៀតរជនីសម្លឹងរូបថតធាងនាងមិនដឹងថាហេតុអ្វីបានជាដូច្នេះកាន់រូបថតជាប់ងឹបឈរមើលមុខវាយុអូនអាចបកស្រាយបានបងស្ដាប់អូនសិនបានទេវាយុងាកមុខចេញមិនខ្ចីទាំងមើលមុខរជនីឡើយខ្ញុំមិនចង់ស្ដាប់នាងនិយាយកែខ្លួននោះទេឆាប់ចេញពីខ្ញុំភ្លាមទៅកុំអត់ខ្ញុំឃើញឲ្យសោះនេះក្តុកក្តួនណាស់ទឹកភ្នែកនាងហូរចុះមកទាំងហួសចិត្តគេមិនព្រមស្ដាប់នាងនិយាយសោះសូម្បីតែមុខរបស់នាងគេមិនមើលផងបានន័យថាក្នុងចិត្តរបស់គេពិតជានៅសង្ស័យលើរូបនាងគ្រប់ពេលនេះស្រស់ស្រីដឹងហើយថារឿងនេះជាផែនការរបស់បុប្ផាព្រោះបុប្ផាកំពុងឈរញញឹមចំអកឲ្យនាងលោកសម្បត្តិគាត់ឃើញរូបថតហើយក៏ឈរនៅស្ងៀមព្រោះមិនដឹងត្រូវនិយាយបែបណាបើថាមិនជឿក៏មិនបានព្រោះនេះជារូបរបស់រជនីពិតណាស់រជនីដើរមកក្បែរវាយុបងពិតជាមិនចង់ស្ដាប់អូននិយាយមែនឬបងមិនដែលទុកចិត្តលើរូបអូនតាំងពីដើមមកតែអូនគ្រាន់តែចង់ប្រាប់បងថាអូនស្រឡាញ់បងតែម្នាក់ហើយគ្មានចិត្តក្បត់នោះទេវាយុខំមាត់ងាកមកសម្លឹងមុខរជនីយ៉ាងមុតសំដីនាងពិរោះណាស់តែចិត្តវិញនោះពឹសពុលនាងធ្វើឲ្យខ្ញុំជឿតែកាប់ពិតនាងក៏ជាស្រីម្នាក់ដែលមិនចេះស្កប់ស្កល់ចេញទៅអ្នកកំឡោះទាញដៃរជនីអស់ចេញទៅហាក់ក៏រុញនាងឲ្យដួលកណ្ដាលភ្លៀងចំណែករូបគេក៏ឈរនៅហាភ្លៀងដែរដើម្បីឲ្យទឹកភ្លៀងជួយរងាប់ភ្លើងកំហឹងដែលឆេះក្នុងចិត្តឯទឹកភ្នែកនាងក្រមុំហូរដោយទឹកភ្លៀងនៅពេលនេះដែរនាងក្រោកឈរសម្លឹងមើលវាយុយ៉ាងយូរទើបដើរចេញទៅទាំងគ្មានវិញ្ញាណក្នុងរាងកាយពេលនេះនាងគ្មានអ្វីសេសសល់ទៀតទេមនុស្សដែលនាងស្រឡាញ់អ្វីដែលសង្ឃឹមទុកត្រូវរលាយអស់ក្នុងពេលមួយប្រព្រឹត្តភ្នែកពិតជាពិបាកស្មានណាស់ព្រឹកមិញនៅផ្អែមល្ហែមដាក់គ្នាសោះកែភ្នែកដែលស្រទន់ដែលគេធ្លាប់សម្លឹងមកនាងពេលនេះឡើងមានន័យហើយមានតែកែភ្នែកដែលគួរឲ្យខ្លាចនាងខ្លាញ់ហើយបរោះពាក្យសន្យាពេលនេះក៏នៅតែជាស្រមោលរហូតសម្រាប់នាងព្រោះអ្នកដែលបានសន្យាមិនដែលធ្វើតាមពាក្យសន្យារបស់គេនោះទេគេសន្យាថាឈប់ធ្វើឲ្យនាងឈឺចាប់ប៉ុន្តែគេនៅតែធ្វើដដែលឯវាយុគេតាមសម្លឹងរជនីរហូតបាត់ស្រមោលក្នុងស្រទាប់ទឹកភ្លៀងវាយុគេឈឺចាប់ក៏មិនតិចជាងរជនីដែរស្រឡាញ់ខ្លាំងស្អប់ក៏ខ្លាំងគេដើរចូលទៅក្នុងផ្ទះទាំងល្វើយបុប្ផានាងរត់មកនិយាយលួងលោមវាយុគេទៅហើយលោកឆាប់ទៅផ្លាស់សម្លៀកបំពាក់ទៅប្រយ័ត្នឈឺណាវាយុសម្លឹងមើលបុប្ផាយ៉ាងមុតនាងក៏ដូចគ្នាឆាប់ចេញឲ្យបាត់ពីមុខខ្ញុំទៅរឿងនាងនឹងរដ្ឋាស្មានតែខ្ញុំមិនដឹងមែនទេថាហើយមាននឹកឡើងទៅលើផ្ទះលោកសម្បត្តិបានត្រឹមឈរក្រវីក្បាលហួចចិត្តគាត់ចង់លួមលោមកូនប្រុសតែបាននិយាយពេលនេះក៏គ្មានបានផលដែរទុកឲ្យគេរំសាយចិត្តសិនបុប្ផានាងទ្រាំនឹងវាយុលែងបានហើយនាងក្រមុំឡើងទៅលើរៀបចំឲ្យវ៉ាន់លោកសម្បត្តិសម្លឹងមើលមុខនាងក្រមុំក្មួយចង់ទៅមែនឬអ៊ំគាត់ថាគិតម្ដងទៀតទៅបុប្ផាញញឹមចុងមាត់បើខ្ញុំនៅសម្រាប់តែគេមើងងាយនោះមិននៅល្អជាងខ្ញុំសុខចិត្តអត់ស៊ីជាជាងទ្រាំនៅដូចរាល់ថ្ងៃហើយក៏សូមអរគុណលោកអ៊ំដែលអាណិតស្រឡាញ់ខ្ញុំនាងរៀបចំហើយបាក់ឡានចេញទៅបាត់ពេលនេះក្នុងផ្ទះស្ងាត់ជ្រាបហើយដូចជាស្រងេះស្រងោចរត់ថាមិនត្រូវវាយុគិតតែអង្គុយចាក់ស្រាផឹកដូចជាគេផឹកទឹកក្នុងចិត្តអ្នកដូចជាត្រូវដើរលំពេងរាប់ម៉ឺនចាក់ដោតរាងកាយរត់តាំងដកដង្ហើមមិនរួចដូចជាត្រូវគេយកខ្សែពួរមួយមកចងរឹតយ៉ាងណែនរជនីដើរមិនឈប់មិនដឹងថាទៅដល់ទីណា
នាងចង់តែដើរឲ្យផុតជើងមេឃភ្លៀងរាំងហើយរាងកាយនាងទឹកជោកខ្យល់ត្រជាក់ក៏បក់មកធ្វើរងាញាក់ញ័រតែស្រីហាក់គ្មានអារម្មណ៍ដឹងឮទាល់តែសោះស្រាប់តែនាងទន់ជើងដួលសន្លប់បាត់មាត់ឈឹងផ្ទៃមុខស្រពោនបបោមាត់ស្លេកស្លាំងគ្មានឈាមមួយដំណក់រថយន្តទំនើបមួយឈប់ងក់ក្បែរនាងក្រមុំសូហ្វាឡានរត់ចុះមកមើលហើយក៏រត់ទៅប្រាប់អ្នកដែលអង្គុយក្នុងឡានប្រុសលោកស្រីមានក្មេងម្នាក់សន្លប់មកឡានរបស់យើងមើលទៅគួរឲ្យអាណិតណាស់គឺអ្នកស្រីរចនានិងស្វាមីពួកគាត់ទៅនឹងមកពីចូលរួមពិធីមង្គលការអ្នកស្គាល់គ្នាអ្នកស្រីរតនាចុះទៅមើលស្រត់តែភ្ញាក់ព្រឹតគាត់ចាំបានថានាងក្រមុំជាមិត្តរបស់កូនប្រុសព្រោះធ្លាប់ជួបគ្នាម្ដងតែគាត់ហាក់មានអារម្មណ៍ពិសេសលើនាងក្រមុំនេះណាស់គាត់អង្រួននាងតិចនាងតូចមើលតនាងដូចជាមិនស្រួលខ្លួនហើយពូច័ន្ទឆាប់ជួយលើកនាងដាក់នៅលើឡានមកពូច័ន្ទជួយលើកបីនាងក្រមុំដាក់ក្នុងឡានឪពុករបស់ប៉សួរភរិយាព្រោះគាត់ក៏ចេះនិយាយភាសាខ្មែរដែរអូនស្គាល់នាងមែនទេចានាងជាមិត្តរបស់កូនប៉ពូច័ន្ទក៏បើកឡានចេញទៅរួចក៏ងាកមកសួរអ្នកស្រីរចនាលោកស្រីតើយកនាងទៅមន្ទីរពេទ្យឬក៏ទៅផ្ទះយកនាងទៅផ្ទះរបស់យើងសិនទៅពូច័ន្ទក៏បើកឡានមកដល់វិឡាធំមួយជិតទូគោកគាត់បីធីតាសោភាដាក់ក្នុងបន្ទប់សម្រាប់របស់ភ្ញៀវគាត់ផ្លាស់សម្លៀកបំពាក់ឲ្យនាងក្រមុំស្រាប់តែគាត់បើកភ្នែកធំទាំងភ្ញាក់ផ្អើលព្រោះបន្តោងខ្សែករបស់រាជនីស្រាប់តែគាត់យំហូរអោបរាជនីជាប់នាងតូចរាជនីនាងបាក់ភ្នែកសន្សឹមសម្លឹងមើលជុំវិញខ្លួនហើយក៏ភ្ញាក់ព្រឹតមានមនុស្សយំអោបនាងក្រមុំក្រោកសន្សឹមអ៊ំស្រីលោកស្រីរចនាងើបមកសម្លឹងមកនាងក្រមុំក្មួយដឹងខ្លួនហើយមែនទេខ្ញុំចង់សួរនាងរឿងមួយបានទេនាងក្រមុំស្គាល់អ្នកស្រីរចនាថាជាម្ដាយរបស់ប៉ក៏លើកដៃសំពះរៀបសួរអ៊ំស្រីហេតុអីក៏ខ្ញុំនៅទីនេះគឺក្មួយសន្លប់នៅមុខឡានរបស់ខ្ញុំនាងក្រមុំមិនធូរដង្ហើមធំតែក៏ខំទប់ទឹកភ្នែកដើម្បីលាក់បាំងកុំឲ្យអ្នកស្រីរចនាឃើញនាងញញឹមរៀងស្រពោនខ្ញុំអរគុណអ៊ំស្រីណាស់ចុះអ៊ំថាមានរឿងចង់សួរខ្ញុំមែនទេមែនហើយក្មួយអាចប្រាប់អ៊ំបានទេថាក្មួយបានបន្តោងខ្សែកនេះមកពីណានាងក្រមុំមើលមកអ្នកស្រីរចនាទាំងងើងឆ្ងល់តែនាងក៏គ្មានរឿងអ្វីត្រលាក់បាំងនោះទេចាខ្ញុំមិនដឹងដែរគ្រាន់តែម្ដាយចិញ្ចឹមខ្ញុំបានប្រាប់ថាវាជាប់នៅជាមួយខ្ញុំតាំងពីគាត់រើសខ្ញុំបានយកទៅចិញ្ចឹមម្លេះហើយគាត់ឃើញបន្តោងនេះមានឆ្លាក់ឈ្មោះរបស់ខ្ញុំទើបគាត់ហៅខ្ញុំតាមឈ្មោះលើបន្តោងនេះតែម្ដងទៅពេលនេះអ្នកស្រីរចនារត់តែច្បាស់គាត់អោបនាងក្រមុំរតណែនកូនស្រីម្ដាយកូនអាយុថ្លៃណាស់ម៉ាក់ស្មានថាលែងបានជួបនឹងកូនហើយជាតិនេះម៉ាក់ខំធ្វើបុណ្យផ្សងឲ្យកូននៅរស់រាជនីស្រឡាំងកាំងតែនាងក៏រំភើបមិននឹកស្មានថាបានជួបម្ដាយក្នុងពេលដែលនាងកំពុងតែតោបែបនេះសោះអ្នកស្រីរចនារៀបរាប់រឿងប្រាប់កូនស្រីកាលពីឆ្នាំនោះគាត់មានអ្នកបម្រើម្នាក់ដោយសារតែនាងនោះខឹងនឹងគាត់ដែលតែងតែស្ដីបន្ទោសឲ្យនាងទើបនាងមានគំនិតលួចយកកូនស្រីពៅដែលអ្នកស្រីនិងស្វាមីស្រឡាញ់ស្មាកៅភ្នែកព្រោះគាត់មិនអាចមានកូនតទៅទៀតបានទេនាងបម្រើនោះបានចម្រិតទារលុយពីគាត់យ៉ាងច្រើនពេលបានលុយនាងនៅតែមិនព្រមប្រគល់កូនមកឲ្យពួកគាត់វិញទេនាងបានគេចខ្លួនបាត់រហូតមិនមានដំណឹងទេសូម្បីតែដំណឹងកូនស្រីដែលគាត់តាមស្វែងរកគ្រប់ទិសទីរត់តែខ្វាយខ្វល់ធ្វើឲ្យអ្នកស្រីឈឺរហូតព្រោះនឹកដល់កូនស្រីកំសត់ប៉ុន្តែពេលនេះក្រុមគ្រួសារបានជួបជុំគ្នាវិញហើយលោកប៉ាគាត់ឲ្យកូនស្រីដឹកក្តីនឹករលឹកអាណិតនឹងជីវិតដ៏កំសត់របស់នាងចំណែកប៉ដែលទើបនឹងត្រឡប់មកពីដើរលេងជាមួយដាវីវិញក៏ភ្ញាក់ផ្អើលនឹងដំណឹងរបស់ប្អូនស្រីជាពិសេសប្អូនស្រីរបស់គេគឺរាជនីដែលអ្នកធ្លាប់សង្ឃឹមថាចង់ឲ្យនាងខ្លាចជាប្អូនស្រីរបស់គេអ្នកកំឡោះអង្អែកក្បាលប្អូនស្រីយ៉ាងរីករាយបងសប្បាយចិត្តណាស់ដែលប្អូនខ្លាចជាប្អូនបងបង្កើតជុំមិនក៏អូនដើរហាភ្លៀងម្នាក់ឯងបែបនេះក្រែងចិត្តដល់ថ្ងៃរៀបការហើយមែនទេលើសំណួរនេះធ្វើឲ្យរាជនីអួតដើមករកពីអ្វីប្រាប់បងប្រុសមិនបាននាងក្រមុំក្រោកដើរឡើងទៅលើបន្ទប់ដែលអ្នកស្រីរចនាឲ្យអ្នកបម្រើរៀបចំយ៉ាងស្អាតទុកឲ្យនាងប៉ក៏រត់តាមនាងក្រមុំឯលោកប៉ាអ្នកម៉ាក់មើលមុខគ្នាដល់ងើងឆ្ងល់មកដល់បន្ទប់ប៉ឈរពីក្រោយខ្នងនាងក្រមុំគេមើលប្អូនស្រីដល់ងើងឆ្ងល់ព្រោះពេលនេះនាងកំពុងយំហើយយំខ្លាំងទៀតផងប៉ទាញប្រាណប្អូនស្រីមកអោបយ៉ាងណែនដើម្បីលួងលោមអូនមានរឿងជាមួយយុទៀតហើយមែនទេមិនក៏មិននិយាយគ្នាឲ្យច្បាស់ចាំបាច់រត់ចេញពីផ្ទះនាងក្រមុំក៏រវីក្បាល
ពេលនេះនាងប្រៀបដូចជាកូនក្មេងម្នាក់ដែលយំមិនឈប់ប៉ក៏ទុកឲ្យប្អូនស្រីយំឲ្យអស់ចិត្តនាងក្រមុំយំតតែខ្សោះទឹកភ្នែកទើបសម្រួលអារម្មណ៍និយាយជាមួយប៉អូនមិនបានរត់ចេញពីផ្ទះគេទេគឺគេឡើងត្រូវការខ្ញុំហើយគេដេញខ្ញុំដូចជាសត្វធាតុគេមិនស្ដាប់ការបកស្រាយរបស់អូនទេអូនពិតជានាងនិយាយបានត្រឹមនេះក៏ឈប់និយាយប៉ហួសចិត្តនឹងវាយុណាស់មិននឹកស្មានថាគេជាមនុស្សគ្មានហេតុផលគេខឹងនឹងមិត្តចំនួនប្អូនស្រីព្រោះរាជនីរៀបរាប់រឿងវិភាប្រាប់បងប្រុសហើយក៏សូមឲ្យបងប្រុសកុំប្រាប់អ្នកណាថានាងនៅជាមួយបងប៉ចំណែករាជនីក៏សួរបងប្រុសពីរឿងដាវីជប់បងនឹងអូនវីដល់ណាហើយប៉មកឡើងក្រហមកុំចេះដឹងរឿងបងអីគិតតែអូនឯងទៅតើត្រូវធ្វើយ៉ាងម៉េចពេលនេះសម្បត្តិរៀបការចែករួចរាល់ហើយវាជារឿងរបស់អ្នកខាងនោះទេគេគិតបែបណាខ្ញុំលែងរវល់ហើយបងមិននឹកស្មានថាយុគជាមនុស្សប្រុសត្រជាក់សបែបនេះសោះនាងក្រមុំដកដង្ហើមធំតែរឿងនេះបន្ទោសគេក៏មិនបានព្រោះរូបថតមានច្បាស់វាជារូបអូនហើយក៏ជាការពិតតែគេគួរតែស្ដាប់យើងបញ្យល់សិនដែរបានហើយឈប់និយាយពីរឿងគេនឹងទៅបងឆ្លើយនឹងអូនសិនមកថាបងនឹងអូនវីដល់ណាហើយមួយរយៈនេះឧស្សាហ៍ទៅណាមកណាជាមួយគ្នាណាប៉ញញឹមយ៉ាងស្រស់ដាក់ប្អូនស្រីគ្មានដល់ណាទេតែបងគិតថានឹងចោះស្ដីដណ្ដឹងតែម្ដងព្រោះតាមយកចិត្តយូរហើយនៅតែមិនបានជួនដើរលេងគ្រប់កន្លែងនៅតែរករឿងគិតថានឹងយកធ្វើប្រពន្ធដើម្បីកាច់ឲ្យរៀងចាលម្ដងរជនីសាក់ខឹកបងប្រុសបងកុំយកការរៀបការមកធ្វើជាចំណងចងមនុស្សស្រីអសោះប្រយ័ត្នមានការស្ដាយក្រោយណាជប់បងស្រឡាញ់នាងទេអ្នកកំឡោះអេះអុញព្រោះអ្នកដែលគេស្រឡាញ់ដំបងគឺរជនីប៉ុន្តែពេលគេដឹងថារជនីស្រឡាញ់វាយុគេបានដកចិត្តមកវិញគិតថានឹងមិនស្រឡាញ់នារីណាទៀតទេប៉ុន្តែដាវីនាងបានធ្វើឲ្យមនុស្សសង្ហាប្រែចិត្តផ្សេងនៅពេលដែលក្បែរនាងគេដូចជារីករាយទោះជាមិនសូវត្រូវគ្នាក៏ដោយពេលដែលនាងមិននៅក្បែរអារម្មណ៍ហាក់ដូចជារសេះរសោះរត់ថាមិនត្រូវសូម្បីតែពេលដែលអ្នកថាស្រឡាញ់រជនីនោះវាមិនមានអារម្មណ៍បែបនេះឡើយទើបគេមិនដឹងថានេះជាស្នេហាមែនឬក៏មិនមែននោះទេរជនីញញឹមអង្អែលដៃបងប្រុសអូនជាស្រីដូចគ្នាអូនមិនចង់ឲ្យបងធ្វើឲ្យមនុស្សស្រីឈឺចាប់នោះទេព្រោះអូនដឹងថាវាពិបាកណាស់ព្រោះអូនធ្លាប់ឆ្លងកាត់ការរីករាយនឹងសេចក្តីសុខពេលដែលនៅក្បែរមនុស្សដែលយើងស្រឡាញ់ទោះបីជាច្រើនថ្ងៃខែឆ្នាំក៏គិតថាខ្លីដែរពេលដែលឈឺចាប់វិញសូម្បីតែមួយវិនាទីក៏សឹងតែទ្រាំមិនបានដូចជាទ្វីបលោកទាំងមូលនេះគ្មានអ្វីទាំងអស់រជនីនាងចង់និយាយឲ្យធូរក្នុងទ្រូងរបស់នាងពេលនេះប៉យកពីចិត្តរបស់ប្អូនស្រីគេអង្អែលក្បាលប្អូនស្រីក្នុងចិត្តអាណិតនាងពន់ពេក